រឿងប៉ុន100ថ្ងៃនេះមានរឿងមួយញោមណារឿងនេះមិនមែននៅក្នុងពុទ្ធដីកាព្រះសម្មាសម្ពុទ្ធទេប៉ុន្តែនៅក្នុងសត្រាស្ក្រឹតដែលលើកលោកនិយាយអំពីបុណ្យ100ថ្ងៃហ្នឹងញោមរឿងដំបូងចេះញោមមានម្ដាយហើយនឹងកូនពីរនាក់ហ្នឹងគាត់អត់ប្តីហ្នឹងស្លាប់បាត់ហើយនៅតតែកូនហ្នឹងនិងម្ដាយហ្នឹងគាត់ហ្នឹងចេះទេញោមគាត់បានបញ្ជូនកូនគាត់ហ្នឹងឲ្យទៅរៀនសិលសាស្ត្ររៀនចប់កូនចប់ហើយមិនបានយកប្រពន្ធទៅនៅឯណាក៏មកបំរើមេដាបិតាវិញមកបំរើមេដាវិញហ្នឹងមកបំរើមេដាមិនដឹងធ្វើការអីក៏យើងធ្វើស្រែចំការធ្វើស្រែឲ្យគេអញ្ចឹងណាញោម1ហិកតា2ហិកតាក្តីយើងចេះជួអញ្ចឹងណាមកអញ្ចឹងទៅម៉ែនេះនៅផ្ទះជាទម្លាប់របស់ម្ដាយគាត់តែងតែដាំស្លយកទៅឲ្យកូនហ្នឹងតែថ្ងៃហ្នឹងញោមដូចមនុស្សចាស់តារៀងធ្វើការរៀងដល់កម្លាំងរៀងយ៉ាប់យឺនដែរតើញោមមែនទេញោមបើយ៉ាប់យឺនឲ្យញោមអញ្ចឹងទៀតតែគេមិនឲ្យធ្វើនៅតែចង់តែធ្វើតែមិនធ្វើឈឺលើដើមទៀតនេះវាអញ្ចឹងទៀតអញ្ចឹងគាត់ថ្ងៃហ្នឹងបន្ទប់បតៈបន្ទប់បតៈធ្វើបាយធ្វើសម្លឲ្យកូនទៅក៏យកទូបាយហ្នឹងឲ្យកូនដល់ពាក់កណ្ដាលផ្លូវញោមដល់ព្រៃចេញព្រៃមកដល់កន្លែងកូនហ្នឹងក៏ដួលងាប់នៅហ្នឹងទៅខ្យល់កញោមអើយងាប់បាត់ទៅណាហើយកូននោះដាក់គោចេញពីនឹមទៅមើលថ្ងៃរៀងជ្រេហើយតែបាត់មុខម៉ែយូរមិនឃើញម៉ែមកចាំផ្លូវចាំក៏មិនអស់ចិត្តញោមមកតាមមើលម៉ែក៏អត់ឃើញដល់ព្រៃហ្នឹងឃើញម៉ែងាប់បាត់ទៅបាត់ហើយវាជួនឯថ្ងៃហ្នឹងញោមនៅក្រុងពារាណសីហ្នឹងសត្រូវហ្នឹងមកឡោមព័ទ្ធដើម្បីដណ្ដើមនគរហ្នឹងអញ្ចឹងទៅព្រះជាឲ្យដើរស្វែងរកកងទ័ពរកអាមាត្យហ្នឹងដើរវាយកងទងស្គរអីចឹងទៅអាមាត្យទាំងអស់ហ្នឹងមកទងស្គរមកវាយកងមិនដឹងវាយណាវាចំកន្លែងឯបុរសកន្លែងហ្នឹងញោមកន្លែងម៉ែបុរសហ្នឹងស្លាប់ហ្នឹងនៅហ្នឹងទៅហើយមកបុរសហ្នឹងគាត់ទៅឃើញម្ដាយស្លាប់វាជួនអីអាមាត្យទាំងប្រមាណអ្នកហ្នឹងមកដល់កន្លែងហ្នឹងដូចគ្នាញាតិញោមអើយដល់កន្លែងហ្នឹងញោមដូចគ្នាចឹងមិនដឹងធ្វើមិនទេម៉ែអើយម៉ែទៅស្លាប់ឥឡូវនេះស្រុកទេសវាមានកលយប់អញ្ចឹងក៏ស្ម័គ្រចិត្តទៅចូលទៅញោមហើយម៉ែហ្នឹងទុកនៅហ្នឹងបងទុកនៅហ្នឹងប្រាប់ម៉ែថាចាំពេលសុខទេសមានសន្តិភាពហើយចាំយកចាំមកវិញពេលណាលែងមានសង្គ្រាមពេលណាលែងមានសត្រូវមកឡោមព័ទ្ធហើយចាំមកវិញក៏ទៅញោមទុកខ្មោចម៉ែនៅហ្នឹងទៅហើយមនុស្សយើងកាលណាទៅស្លាប់យូរនៅអញ្ចឹងសាច់សត្វវាតែងតែហែកស៊ីមែនទេញោមសត្វអត់សូវឲ្យញើតជាមួយញោមទេព្រោះញោមអត់សូវឲ្យញើតជាមួយសត្វដែរមែនទេញោមបើហើយតែយើងអត់ទេគ្រាន់តែយើងមួយគឺមិនសាច់ខ្លួនឯងគឺឲ្យញើតខ្លាំងហ្មងគ្រាន់តែសក់ចូលឆ្នាំងបបរបន្តិចបន្តួចអូអត់ហូបទេខ្ញុំខ្លះមែនទេញោមអញ្ចឹងទុកទៅទុកខ្មោចយាយហ្នឹងទៅហ្នឹងទៅក៏សត្វហែកស៊ីអញ្ចឹងទៅគាត់ហ្នឹងក៏ទៅបំរើកងទ័ពអញ្ចឹងទៅដល់ព្រះរាជាហ្នឹងសម្រាញ់រើសអ្នកដែលពូកែឲ្យធ្វើមេទ័ពសម្រាញ់ទៅដល់បុរសហ្នឹងញោមពួកគាត់បានរៀនសិលសាស្ត្រតាំងពីដើមមកហើយគាត់ចេះហ្នឹងក៏គេយកគាត់ហ្នឹងធ្វើមេទ័ពដឹកនាំទៅអស់រយៈពេល3ខែញោមអើយគាត់ណាវាយសត្រូវហ្នឹងមកឡោមព័ទ្ធហ្នឹងអស់3ខែក៏សត្រូវហ្នឹងបោកខ្លោខ្លាចរត់ទៅអស់ទៅក៏បានមកវិញមកដល់នគរក៏វិរិជាហ្នឹងក៏សបាយអក៏រីករាយនឹងសាទរជាមួយនឹងមេតបដែលខ្លាំងក្លាជាមួយនឹងកងទ័ពដទៃទៀតអញ្ចឹងក៏មានរង្វាន់ឲ្យមេតបហ្នឹងមានរង្វាន់ឲ្យមេតបប៉ុន្តែមេតបហ្នឹងប្រាប់ព្រះរាជាថាបបិទ្ធព្រះរាជាដល់ចម្រើនខ្ញុំកាលដែលអាមាត្យទាំងប្រមាណអ្នកហ្នឹងទៅវាយកងទៅអីហ្នឹងថ្ងៃហ្នឹងម្ដាយខ្ញុំស្លាប់ឥឡូវម្ដាយខ្ញុំហ្នឹងស្លាប់បានអស់ចំនួន90ថ្ងៃហ៎ញាតិញោមបាន90ថ្ងៃណាបាន90ថ្ងៃស្រាប់តែព្រះរាជាហ្នឹងក៏ថាឥឡូវមិនចឹងខ្ញុំចង់ធ្វើបុណ្យឲ្យម៉ែប៉ុន្តែទៅគាត់ទៅបានស្លាប់90ថ្ងៃចឹងចាំដល់ថ្ងៃ100ហ្មងណាព្រះរាជាហ្នឹងចេះទៀតញោមគាត់ឲ្យអាមាត្យហ្នឹងរៀបចំរបស់របរឲ្យគាត់ហ្នឹងគឺមួយមុខ100មួយមុខ100ហ្មងញោមញាតិញោមមួយមុខ100មួយមុខ100ឲ្យមេតបហ្នឹងដល់ថ្ងៃដល់អីធ្វើបុណ្យចឹងទៅ អ្នកស្រុកអ្នកភូមិគេឃើញហេបែបមានហេតុការណ៍អីអស់ចាហើយបានបុរសនឹងធ្វើបន់មានព្រះរាជាឲ្យនឹងរបស់មួយមុខ100មួយមុខ100រឿងហ្នឹងក៏បង្កើតតាំងពីហ្នឹងមកណាញោមអើយញោមញោមធ្វើរាល់ថ្ងៃអញ្ចឹងណាញោមអាហ្នឹងដើមហេតុប្រវត្តិបុណ្យ100ថ្ងៃដែលតាក់ទិនដែលយើងធ្វើហ្នឹងយើងមកបុណ្យខួប100ថ្ងៃក៏ដោយមួយឆ្នាំក៏ដោយ2ឆ្នាំក៏ដោយ3ឆ្នាំក៏ដោយក៏យើងចាត់ចូលនៅក្នុងតក្កណានុបទានទាំងអស់ដែរលេញោមតក្កណានុបទានទាំងអស់។